មកហើយ9នាទីចាប់ដើមនៅមីនីស្តាន9នាទីចាប់ដើមសម្រាប់គូមន្តភិបគូឯងមកហើយចាំមើលថាមេធាមានអ្វីថ្មីបង្ហាញជូនទៅដល់ស្ដេចជនដូចនេះអត់បាទចាក់ទៅពួកចាញ់ឲ្យទេសមាគ្នាបាទចាំបាច់មេធាមួយបាទជំនឿបាទសានេះបាទពីមួយឬក៏ពីស្មាតាំងពីសោះទៅមួយបាទពីសោះទៅមួយស្មាបាទលឿនដូចគ្នាបាទសម្រាប់បាទកីឡាករ